សួស្តីអ្នកទាំងអស់គ្នាចឹងឥឡូវនេះយើងមកបន្តរៀននៅការបកប្រែអត្ថបទបន្តទៀតអត្ថបទថ្ងៃនេះមានចំណងជើងថា My perfect weekend អូខេតោះយើងទៅបកប្រែជាមួយគ្នា My perfect weekend ថ្ងៃចុងសប្តាហ៍ដ៏ល្អបំផុតរបស់ខ្ញុំ Miranda Hart actress and comedian Miranda Hart គឺជាតួសម្ដែងហើយនឹងជាតារាកំប្លែងហើយគាត់បាននិយាយថា Most single women want a boyfriend but I love being on my own បាទគាត់និយាយថានារីដែលមិនទាន់រៀបការភាគច្រើនដែលខ្ញុំស្គាល់គឺគេចង់បានមិត្តប្រុសប៉ុន្តែខ្ញុំចូលចិត្តនៅម្នាក់ឯងបាទគាត់ចូលចិត្តនៅម្នាក់ឯងបាទបន្តទៀត On Friday night I get home at 6:15 from work at the BBC and make a hot chocolate នៅយប់ថ្ងៃសុក្រខ្ញុំមកដល់ផ្ទះនៅម៉ោង 6:15 នាទីមកពីធ្វើការនៅកន្លែងធ្វើការខ្ញុំហ្នឹងឈ្មោះថា BBC ហើយខ្ញុំក៏ធ្វើទឹកឆូកូឡេតក្តៅៗ I watch TV for an hour ខ្ញុំមើលទូរទស្សន៍រយៈពេល1ម៉ោង I wait for the rush hour to finish ខ្ញុំរងចាំឲ្យម៉ោងចរាចរណ៍ស្ទះ rush hour ហ្នឹងម៉ោងប្រញាប់ rush ហ្នឹងប្រញាប់ rush hour ប៉ុន្តែគឺគាត់ចង់មានន័យថា rush hour ហ្នឹងគឺជាម៉ោងដែលចរាចរណ៍មមាញឹកចរាចរណ៍កកស្ទះណាអញ្ចឹងគាត់រងចាំឲ្យចរាចរណ៍កកស្ទះហ្នឹងវាផុតសិនណា to finish and then drive out of London ហើយបន្ទាប់មកក៏ណាបើកបរចេញទៅក្រៅទីក្រុង London I hate driving in a lot of traffic ខ្ញុំស្អប់ការបើកបរនៅក្នុងចរាចរណ៍ដែលមមាញឹកឬក៏ចរាចរណ៍ដែលស្ទះ I go with my dog Peggy ខ្ញុំទៅជាមួយនឹងឆ្កែរបស់ខ្ញុំឈ្មោះថា Peggy We go south to a cottage near the sea បើយើងទៅភាគខាងត្បូងដែលមានផ្ទះខ្ទមតូចមួយនៅជិតសមុទ្រ It's very quiet I don't have any neighbors វាពិតជាស្ងប់ស្ងាត់ណាស់ហើយខ្ញុំក៏អត់មានអ្នកជិតខាងផងដែរអត់មានអ្នកជិតខាងខ្លះនោះទេ I look at the stars in the sky ខ្ញុំមើលទៅផ្កាយនៅលើមេឃ There are thousands of them មានផ្កាយរាប់ពាន់បាទមានផ្កាយរាប់ពាន់ My favorite things បាទរឿងដែលខ្ញុំចូលចិត្ត A hot bath ការងូតទឹកក្តៅ Going to the theater or cinema ទៅរោងមហោស្រពឬទៅរោងកុនបាទទៅមើលកុន Looking at the sky មើលទៅលើមេឃ Talking to my dog និយាយជាមួយឆ្កែរបស់ខ្ញុំ Who listen and doesn't answer back ដែលឆ្កែនោះវាអាចស្ដាប់ប៉ុន្តែវាមិនអាចឆ្លើយមកវិញបាននោះទេ I go to bed at 10 ខ្ញុំចូលគេងនៅម៉ោង10 and sleep for 10 hours ហើយខ្ញុំគេងអស់រយៈពេល10ម៉ោងOn Saturday morning នៅពេលព្រឹកថ្ងៃសៅរ៍ when I get up at នៅពេលដែលខ្ញុំក្រោកឡើងនៅម៉ោង8 I'm very hungry ខ្ញុំឃ្លានខ្លាំងណាស់ So I have breakfast in a cafe ដូច្នេះហើយខ្ញុំក៏ញ៉ាំអាហារពេលព្រឹកនៅហាងកាហ្វេមួយ After breakfast I do exercises បន្ទាប់ពីញ៉ាំអាហារពេលព្រឹកហើយខ្ញុំធ្វើលំហាត់ប្រាណ and then go for a long walk next to the seaហើយបន្តមកទៀតខ្ញុំទៅដើរយ៉ាងឆ្ងាយនៅជិតមាត់សមុទ្រ In the afternoon នៅពេលរសៀល I go out on my boat and have a picnic ខ្ញុំចេញទៅក្រៅដោយជិះទូករបស់ខ្ញុំហើយក៏ញ៉ាំអាហារនៅខាងក្រៅ picnic បាទ picnic ហ្នឹងគឺជាការខ្ចប់អាហារទៅញ៉ាំនៅខាងក្រៅ I watch birds and enjoy the quietខ្ញុំមើលទៅសត្វបក្សីហើយក៏រីករាយជាមួយនឹងភាពស្ងប់ស្ងាត់ Just me the birds and the sea គឺមានខ្ញុំសត្វបក្សីហើយនឹងសមុទ្រ In the evening I read នៅពេលល្ងាចខ្ញុំអានបាទអានសៀវភៅអានអីចឹងណា I read I don't have a TV in the cottage ខ្ញុំអត់មានទូរទស្សន៍នៅក្នុងផ្ទះខ្ទមនឹងទេ On Sunday morning I listen to music នៅពេលព្រឹកថ្ងៃអាទិត្យខ្ញុំស្ដាប់ចម្រៀង Then go for a really long walk to a pub បន្តមកទៀតខ្ញុំដើរយ៉ាងឆ្ងាយទៅរាំងកាសាមួយ
បាទ pub ហ្នឹងគឺជាកន្លែងដែលគេមានលក់ម្ហូបអាហារហើយនឹងមានចាក់តន្ត្រីកំដរបាទជាកន្លែងដែលខ្ញុំញ៉ាំអាហារថ្ងៃត្រង់ a real Sunday lunch គឺជាអាហារថ្ងៃត្រង់យ៉ាងពិតប្រាកដមួយណាអាហារថ្ងៃត្រង់យ៉ាងឆ្ងាញ់មួយ with a roast and lots of vegetable អូខេជាមួយនឹងសាច់អាំងហើយនឹងអាហារជាច្រើនបាទ roast ហ្នឹងយើងបកប្រែថាអាំងបាទប៉ុន្តែគាត់ចង់មានថាសាច់អាំងចឹងនៅមាត់សមុទ្រគេមានលក់សាច់អាំងបាទសាច់គោអាំងឬក៏គ្រឿងសមុទ្រអាំងហើយមានបន្លែចឹង a roast and lots of vegetables I leave the cottage at about 5ខ្ញុំចាក់ចេញពីខ្ទមនៅប្រហែលជាម៉ោង5 because I don't like driving in bad traffic ពីព្រោះខ្ញុំអត់ចូលចិត្តបើកបរនៅក្នុងចរាចរណ៍ដែលកកស្ទះនោះទេ Back in London on Sunday evening ត្រឡប់មកដល់ទីក្រុងឡុងវិញនៅល្ងាចថ្ងៃអាទិត្យខ្ញុំទៅមើលកុនណា go to the cinema ទៅមើលកុន I like my job ខ្ញុំចូលចិត្តការងាររបស់ខ្ញុំ but it's difficult ប៉ុន្តែវាពិបាក After a lovely relaxing weekend បន្ទាប់ពីណាការសម្រាកថ្ងៃចុងសប្តាហ៍ដែលគួរឲ្យសប្បាយរីករាយមួយ lovely ហ្នឹងគួរឲ្យចូលចិត្តក៏បានណា I don't really want to go back to work on Monday morning ខ្ញុំពិតជាមិនចង់ត្រឡប់ទៅធ្វើការនៅពេលព្រឹកថ្ងៃច័ន្ទវិញនោះទេ But it's fine ប៉ុន្តែវាមិនអីទេ I work with nice people ខ្ញុំធ្វើការជាមួយនឹងមនុស្សល្អៗបាទអញ្ចឹងការបកប្រែគឺមានប៉ុណ្ណឹងតែតើទៅនឹងការបកប្រែគឺយើងអាចបន្ថែមបន្ថយពាក្យខ្លួនឯងធ្វើយ៉ាងម៉េចឲ្យវាពិរោះហើយងាយស្ដាប់ងាយយល់អញ្ចឹងការបកប្រែមនុស្សអ្នកម្នាក់អាចបកប្រែផ្សេងគ្នាសំខាន់ឲ្យតែអត្ថន័យត្រូវគឺត្រូវហើយខុសពាក្យឬក៏យើងបើសិនយើងប្រៀបធៀបរវាងបុគ្គលពីរនាក់ដែលគាត់បកប្រែបាទគាត់ប្រើពាក្យលើសខ្វះគ្នាតែបន្តិចអានឹងអត់បញ្ហាទេសំខាន់ងាយយល់ងាយស្ដាប់ពិរោះហើយអត្ថន័យត្រឹមត្រូវអូខេអញ្ចឹងការបកប្រែសម្រាប់តបនេះមានប៉ុណ្ណឹងហើយយើងនឹងបន្តរៀនបកប្រែតបផ្សេងទៀតនៅពេលក្រោយ